លោកលោកស្រីទរទេសកជនជាទីមេត្រីក្នុងឱកាសខួបកំណើតគម្រប់ជនមានអាយុ62ឆ្នាំឈានចូល63ឆ្នាំរបស់សម្ដេចអគ្គមហាសេនាបតីជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី4ខែមេសាឆ្នាំ2013អគ្គនាយកដ្ឋានទូតជាតិកម្ពុជាមានកិត្តិយសសូមលោកយកគម្រងឯកសារមានចំណងជើងថា34ឆ្នាំនៃការដឹកនាំប្រទេសកម្ពុជាឈានឆ្ពោះទៅកាន់យុគសម័យថ្មីនៃសកលភាវូបនីយកម្មដ៏ទំនើបរបស់ពិភពលោកមកផ្សាយជូនទស្សនាក្នុងខ្លឹមសារដូចតទៅព្រះរាជាណាចក្រកម្ពុជាបានបោះជំហានទៅកាន់សកលថ្មីនៃសកលភាវូបនីយកម្មដ៏ទំនើបរបស់ពិភពលោកក្រោមក្រសែភ្នែកនឹងការតាមដានយ៉ាងយកចិត្តទុកដាក់បំផុតពីសំណាក់សហគមន៍ជាតិអន្តរជាតិតាមរយៈការធ្វើជាម្ចាស់ផ្ទះនិងជាប្រធានដឹកនាំកិច្ចប្រជុំកំពូលអាស៊ានចំនួន2លើកដែលបានបញ្ចប់ទៅប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរមោទនភាពជាតិនិងលទ្ធផលដ៏ត្រចះត្រចង់បំផុតសម្រាប់ប្រជាជាតិកម្ពុជាដែលមានបណ្ដាមេដឹកនាំនៃប្រទេសមហាអំណាចធំធំរបស់ពិភពលោកអញ្ជើញមកចូលរួមក្រោមកិច្ចដឹកនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រធានដឹកនាំកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធនានារបស់អាស៊ានដែលនោះគឺជាការបង្ហាញពីគោលនយោបាយការបរទេសរបស់កម្ពុជានៅក្នុងឧត្តមភាពនៃការប្រកួតប្រជែងក្នុងភាពជាអ្នកដឹកនាំប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ទាំងនៅក្នុងវេទិកាតំបន់អន្តរជាតិនិងពិភពលោកដោយមិនប្រកាន់ថាប្រទេសតូចប្រទេសធំប្រទេសអ្នកមានប្រទេសអ្នកក្រនោះទេពោលគឺការបំពេញកាតព្វកិច្ចដោយស្មារតីនិងស្មារភាពជាមួយនឹងបណ្ដាប្រទេសទាំងអស់លើភពផែនដីនៃលោកយើងនេះជាមួយនឹងមោទនភាពដែលកម្ពុជាសម្រេចបានដ៏លំបាកបំផុតនោះកម្ពុជាបានឆ្លងកាត់នៅដំណាក់កាលដ៏ខ្មៅងងឹតល្វីងជួចចត់ក្នុងសម័យសង្គ្រាមពីឆ្នាំ1970ដល់ឆ្នាំ1979ដែលបានធ្វើឲ្យបាត់បង់អាយុជីវិតប្រជាពលរដ្ឋក្មេងចាស់ប្រុសស្រីរាប់លាននាក់ពិសេសបន្សល់ទុកនៅស្ត្រីមេម៉ាយនិងកុមារកំព្រារាប់ម៉ឺននាក់រស់នៅក្នុងស្ថានភាពដ៏លំបាករួមទាំងបំផ្លាញនៅហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តលើគ្រប់វិស័យដែលมันធ្លាប់មានតាល់តែសោះក្នុងប្រវត្តិសាស្ត្ររបស់មនុស្សជាតិលើពិភពលោកនៃលោកយើងនេះរយៈពេលជាង30ឆ្នាំមកនេះខ្ញុំកណ្ដាលខ្ញុំបានធ្វើអស់ហើយបានបំពេញករណីកិច្ចក្នុងឋានៈជាពលរដ្ឋហើយក្នុងឋានៈជានាយករដ្ឋមន្ត្រីដែលមានឋានៈដែលមានភារៈដែលតំណាងជាអ្នកទទួលក៏ត្រូវដែលនាំមកដោយសោកសន្តិភាពនយោបាយឈ្នះឈ្នះជានយោបាយរបស់ខ្ញុំកាលណាខ្ញុំសុខសាន្តប៉ុន្តែក៏បានការគ្រប់គ្រងពីគណៈបកប្រជាជនអភិវឌ្ឍឈានឡើងដល់ប៉ុណ្ណេះគ្រប់ទីកន្លែងសិស្សជាច្រើនបានរៀននៅក្រោមថ្នាក់ដែលខ្ញុំកាលណាខ្ញុំបានធ្វើដោយផ្ទាល់ឬក៏មន្ត្រីនៃគណៈបកប្រជាជនបានរួមចំណែកធ្វើគ្មានបកប្រឆាំងបកប្រឆោតឯណាមកធ្វើទេឥឡូវដល់វេនដែលខ្ញុំកណារខ្ញុំសុំពឹងពាក់អត់អីពិបាកទេគូសតែមកខ្វាច់ទេអញ្ចឹងខ្ញុំកណារខ្ញុំថ្ងៃមុននិយាយ3ពាក្យឥឡូវសុំបកើនមកពាក្យចុះបើសិនជាស្រឡាញ់ហ៊ុនសែនបើសិនជាអាណិតហ៊ុនសែនបើសិនជាពេញចិត្តហ៊ុនសែនបើសិនជាជឿទុកចិត្តហ៊ុនសែនសូមបោះឆ្នោតឲ្យគណបកប្រជាជនប្រឹងកសាងគ្មានឈប់ប្រឡាយទំនុកគ្រប់ស្រុករយៈពេលជាង34ឆ្នាំបន្ទាប់ពីការរស់រានមានជីវិតជាថ្មីឡើងវិញរបស់ប្រទេសនិងប្រជាពលរដ្ឋកម្ពុជាចាប់តាំងពីថ្ងៃរំដោះ7មករាឆ្នាំ1979រហូតមកដល់បច្ចុប្បន្ននេះកម្ពុជាបានជំនះឆ្លងកាត់នៅឧបសគ្គតូចធំជាច្រើនរាប់មិនអស់
រហូតសម្រេចបាននៅស្នាដៃធំធំជាប្រវត្តិសាស្ត្រដែលនឹកស្មានមិនដល់ក្នុងការការពារកសាងស្ដារនិងអភិវឌ្ឍមានការរីកចម្រើនលើគ្រប់វិស័យជាពិសេសការនាំប្រទេសកម្ពុជាពីស្ថានភាពនៃការរស់នៅក្នុងភាពបែកបាក់ការភ័យខ្លាចសង្គ្រាមផ្ទៃក្នុងភាពឯកោការហុំព័ទ្ធសេដ្ឋកិច្ចនិងនយោបាយពីបណ្ដាប្រទេសនានាលើសកលលោកឈានឈ្មោះចូលទៅគ្រប់វេទិកាតំបន់អន្តរជាតិនិងពិភពលោកខ្ពស់មុខខ្ពស់មាត់ដោយស្មារតីនិងស្មារភាពដោយបានបង្ហាញឲ្យឃើញយ៉ាងប្រចាំនៅក្នុងបរិបទនៃសកលភាវូបនីយកម្មដ៏ទំនើបរបស់ពិភពលោកក្នុងដំណាក់កាលបច្ចុប្បន្ននិងទៅអនាគតនិងជាពិសេសទៅទៀតនោះកម្ពុជាមិនគ្រាន់តែជាប្រទេសមួយដែលមានធម៌ពលរឹងមាំក្នុងការថែរក្សាការពារនិងកសាងនៅរាល់សមិទ្ធផលសង្គមនៅផ្ទៃក្នុងប្រទេសប្រកបដោយនិរន្តរភាពប៉ុណ្ណោះទេប៉ុន្តែបានពង្រីកនៅធម៌ពលនិងធនធានពិតប្រាកដក្នុងការចូលរួមចំណាយដល់ការបម្រើបេសកកម្មមនុស្សធម៌នៅក្នុងប្រតិបត្តិការរបស់អង្គការសហប្រជាជាតិតាមរយៈប្រតិបត្តិការបោះសម្អាតក្របមីនប្រតិបត្តិការក្នុងវិស័យមនុស្សធម៌និងសុខាភិបាលនៅតាមបណ្ដាប្រទេសមួយចំនួនលើពិភពលោកដែលកំពុងខែកគួរទៅដល់សង្គ្រាម២ឆ្នាំ1979ដល់ពាក់កណ្ដាលឆ្នាំ1993 14ឆ្នាំកន្លះជាមួយសន្តិភាពផងជាមួយសង្គ្រាមផងយើងបានប្រឹងប្រែងដើម្បីការពារប្រជាជីវិតប្រជាជនដែលជាបញ្ហាធំបំផុតនៅក្នុងចំណោមសិទ្ធិរបស់ពលរដ្ឋគឺសិទ្ធិរស់រានមានជីវិតយើងក៏បានប្រឹងប្រែងដើម្បីចរចាស្វែងរកដំណោះស្រាយនយោបាយមួយសម្រាប់បញ្ហាកម្ពុជាក្នុងរយៈពេលនោះបើពិនិត្យអំពីតួលេខនៃអត្រានៃភាពក្រីក្រដែលមាន 100% នៃថ្ងៃរំដោះក្រោយថ្ងៃរំដោះ1979យើងបានទម្លាក់អត្រានៃភាពក្រីក្រឲ្យមកនៅក្រោម 50% នៃភាពក្រីក្រគឺនៅឆ្នាំ1994អត្រានៃភាពក្រីក្រនៅសល់ 47%អ៊ីចឹងទេក្នុងរយៈកាលនៃការកាន់គ្រប់គ្រងអំណាចដោយគណៈបកប្រជាជនកម្ពុជានៅពេលនោះដោយសាធារណរដ្ឋប្រជាមានិតកម្ពុជាបន្តមកដោយអតីតរដ្ឋកម្ពុជានៅពេលនោះហើយណាស់យើងក៏បានកាត់បន្ថយភាពក្រីក្រពី 100% ឲ្យមកនៅត្រឹម 47% បើទោះបីការលំបាកប្រប៉ុណ្ណឹងយើងត្រូវប្រើមធ្យោបាយធំណាស់ដើម្បីទប់ទល់ជាមួយនឹងការវិលត្រឡប់មកវិញនៃរបបប្រល័យពូជសាសន៍បន្តទៅអុនតាក់បានប្រើប្រាស់ប្រាក់ជិត 2,000 លានដុល្លារសហរដ្ឋអាមេរិកប៉ុន្តែអុនតាក់បានដកត្រឡប់ទៅវិញដោយបន្សល់ទុកឲ្យកម្ពុជាមានទឹកដីប្រទេសកម្ពុជាមួយមានទឹកដីមានតំបន់ត្រួតត្រាពីរនិងរដ្ឋាភិបាល2នៅកម្ពុជាមួយគឺរដ្ឋាភិបាលដែលចេញពីការបោះឆ្នោតរៀបរៀងដោយអ៊ុនតាក់រៀបចំដោយអ៊ុនតាក់ជាមួយនឹងរបបប្រជានិយមអាស្រ័យធម្មនុញ្ញបង្កើតឡើងវិញជាលើកទី2ដែលមានសម្ដេចព្រះនរោត្តមសីហនុព្រះអង្គយាងគង់ប្រថាប់សោយរាជ្យសាជាថ្មីនិងតំបន់មួយទៀតគ្រប់គ្រងដោយខ្មែរក្រហមដោយមានគៀវសបនធ្វើជាប្រមុខរដ្ឋផងនិងនាយករដ្ឋមន្ត្រីផងដែលមានទីក្រុងលង់វែងយ៉ាងស្ថានភាពបែបនេះតម្រូវឲ្យយើងមានការខិតខំដើម្បីបញ្ចប់សង្គ្រាមជាស្ថាពរតាមរយៈនយោបាយឈ្នះឈ្នះនយោបាយឈ្នះឈ្នះនេះហើយដែលមកដល់ក្នុងចុងឆ្នាំ1998ប្រជាជនកម្ពុជាបានស្គាល់ជាលើកដំបូងក្នុងប្រវត្តិសាស្ត្ររបស់ខ្លួននៅប្រទេសកម្ពុជាមួយតំបន់ត្រួតត្រាមួយរដ្ឋធម្មនុញ្ញមួយមហាក្សត្រមួយសភាមួយរាជរដ្ឋាភិបាលមួយនិងកងទ័ពជាតិមួយនេះជាលើកដំបូងក្នុងប្រវត្តិសាស្ត្រជាច្រើនទសវត្សរ៍ឬច្រើនសតវត្សរ៍របស់កម្ពុជា
ជាការពិតណាស់ថាពីមួយថ្ងៃទៅមួយថ្ងៃព្រះរាជាណាចក្រកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខកម្ពុជាបានបោះជំហានយ៉ាងស្វាហាប់ប្រកបដោយកិត្តិយសនិងសេចក្តីថ្លៃថ្នូរក្នុងការដឹកនាំជោគវាសនាអនាគតប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនឥតឈប់ឈរនិងប្រកបដោយនិរន្តរភាពខ្ពស់បើទោះបីជានៅឆ្នាំ2009ដល់ឆ្នាំ2010កម្ពុជាទទួលរងយ៉ាងខ្លាំងក្លាពីឥទ្ធិពលនៃវិបត្តិហិរញ្ញវត្ថុអន្តរជាតិនិងការធ្លាក់ចុះនៃសេដ្ឋកិច្ចពិភពលោកការរីករាលដាលនៃជំងឺឆ្លងការរំលោភឈ្លានពានពីសំណាក់ទាហានសៀមមកកាន់តំបន់ព្រំដែនប្រាសាទព្រះវិហារក្នុងឆ្នាំ2008ជាពិសេសការទទួលរងគ្រោះដោយគ្រោះធម្មជាតិទឹកជំនន់យ៉ាងធ្ងន់ធ្ងរក្នុងឆ្នាំ2011ក៏ពិតមែនប៉ុន្តែកម្ពុជាបានជំនះដោះស្រាយនៅបញ្ហាប្រឈមដែលជាឧបសគ្គដ៏ធំបំផុតនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមតាមរយៈការដាក់ចេញជាបន្ទាន់នូវគោលនយោបាយនិងវិធានការចាំបាច់នានាដោយរក្សាបាននូវកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំ2012 27ទៅ7កណ្ដាក់សញ្ញា 7% ហើយដែលទស្សនវិស័យនៅពេលអនាគតសេដ្ឋកិច្ចកម្ពុជាត្រូវបានព្យាករណ៍ថានឹងមានកំណើនច្រើនជាង 7% ក្នុងមួយឆ្នាំក្នុងរយៈពេលមធ្យមជាមួយគ្នានេះផលិតផលក្នុងស្រុកសរុបសម្រាប់មនុស្សម្នាក់បានកើនឡើងពី760ដុល្លារអាមេរិកក្នុងឆ្នាំ2008ដល់ 71,000 ដុល្លារក្នុងឆ្នាំ2012និងរំពឹងថាអាចនឹងឡើងដល់ 1,080 ដុល្លារក្នុងឆ្នាំ2013ក្នុងនោះភាពក្រីក្របានថយចុះ 47% នៅឆ្នាំ1993មកនៅត្រឹម 30% នៅឆ្នាំ2007និងរំពឹងថាអាចនឹងចុះមកត្រឹម 19% ក្នុងឆ្នាំ2013ដែលប្រការនេះបានញ៉ាំងឲ្យប្រទេសកម្ពុជាទទួលបាននូវការវាយតម្លៃជាប្រទេសស្ថិតនៅក្នុងចំណាត់ថ្នាក់ទី15ដែលទទួលបាននូវកំណើនសេដ្ឋកិច្ចខ្ពស់លើពិភពលោកក្នុងរយៈពេល10ឆ្នាំចុងក្រោយនិងជាប្រទេសស្ថិតក្នុងចំណាត់ថ្នាក់ទី5ក្នុងចំណោមក្រុមប្រទេសកំពុងអភិវឌ្ឍដែលនឹងសម្រេចបាននូវគោលដៅនៃការអភិវឌ្ឍសហសវ័តព្រមទាំងជាប្រទេសស្ថិតក្នុងចំណាត់ថ្នាក់ទី1នៅអាស៊ីប៉ាស៊ីហ្វិកដែលសម្រេចបាននៅលបឿនក្នុងការកែលម្អសុចនាករផ្នែកសេដ្ឋកិច្ចការស្ទុះងើបឡើងវិញនៃសេដ្ឋកិច្ចជាតិការវិនិយោគនៃវិស័យសាធារណៈពិសេសការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវស្ពានប្រព័ន្ធធារាសាស្ត្រកសិកម្មការលើកស្ទួយផលិតភាពកសិកម្មការកសាងធម្មពលអគ្គិសនីការផ្តល់សវត្ថិភាពសង្គមតាមរយៈការកសាងសមត្ថភាពនិងការបណ្ដុះបណ្ដាលជូនពលករកម្ពុជាបានផ្ដល់កុសលល្អនិងជាមូលដ្ឋានគ្រឹះនៃសេដ្ឋកិច្ចជាតិសម្រាប់ពង្រីកមូលដ្ឋាននៃកំណើននិងធានាចីរភាពនៃការអភិវឌ្ឍក្នុងពេលអនាគតរបស់ប្រទេសកម្ពុជាកិច្ចការរបស់យើងនៅមានច្រើនក្នុងរយៈការកន្លងទៅនេះជាពិសេសអាណត្តិទី4ពី2008ដល់2012នេះបានសង្កេតថាជាងពាក់កណ្ដាលអាណត្តិហើយយើងបានដោះស្រាយកិច្ចការដ៏លំបាកក្នុងកាលៈទេសៈដែលប្រទេសប្រឈមនឹងការឈ្លានពានរបស់បរទេសផងដែលប្រទេសប្រឈមជាមួយនឹងការគំរាមកំហែងនៃវិបត្តិសេដ្ឋកិច្ចហេរញ្ញវត្ថុពិភពលោកផងនិងប្រទេសប្រឈមទៅនឹងគ្រោះមហន្តរាយធម្មជាតិជាប់គ្នាតាំងពីព្យុះកេសនានិងរហូតមកដល់ចំនួនឆ្នាំ2011ប៉ុន្តែយ៉ាងណាក៏ដោយយើងនៅតែធ្វើឲ្យប្រទេសរបស់យើងមានការរីករូលាស់ក្នុងផ្នែកសេដ្ឋកិច្ចឆ្នាំ2011គឺជាឆ្នាំដែលយើងត្រូវធ្វើកិច្ចការ3ធំធំកិច្ចការទី1ពាក់ព័ន្ធនឹងការប្រុងប្រយ័ត្នដោះស្រាយបញ្ហាសេដ្ឋកិច្ចទប់ស្កាត់ផលប៉ះពាល់អវិជ្ជមានបណ្ដាលមកពីវិបត្តិសេដ្ឋកិច្ចពិភពលោកសេដ្ឋកិច្ចហិរញ្ញវត្ថុពិភពលោកកិច្ចការទី2
គឺយើងត្រូវដោះស្រាយបញ្ហាដែលតាក់ទងនឹងការឈ្លានពានរបស់បរទេសតាមរយៈមជ្ឈបាយយោធាការពារទឹកដីនៅនឹងកន្លែងតាមរយៈនយោបាយចរចាការចរចាខាងនយោបាយតាមរយៈការទូតដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិតាមរយៈតុលាការអន្តរជាតិឡាអេដែលរក្សាលំនឹងឲ្យសភាពការស្ងប់ស្ងាត់នៅព្រំដែនកម្ពុជាថៃហើយការងារទី3គឺពាក់ព័ន្ធនឹងបញ្ហាជំនន់ដ៏ធំនៅក្នុងឆ្នាំ2011តែយើងបានរួមគ្នាជំនះបាននៅការលំបាកនេះឥឡូវយើងកំពុងតែស្ដារជាមួយនឹងអ្វីដែលបានខូចខាតក្នុងឆ្នាំកន្លងទៅក្នុងឆ្នាំកន្លងទៅភារកិច្ចបានដាក់ឲ្យយើងសុទ្ធតែជាភារកិច្ចធំធំដែលយើងរួមចំណែករួមជាមួយគ្នាដើម្បីដោះស្រាយបញ្ហាទាំងអស់នេះកំណើនសេដ្ឋកិច្ចពិតមែនតែមិនទាន់ច្បាស់លាស់ដោយសារការរងចាំវាយតម្លៃនៅសភាពការតាក់ទងនឹងវិស័យកសិកម្មប៉ុន្តែយ៉ាងណាក៏ដោយកំណើនសេដ្ឋកិច្ចរបស់យើងគឺនៅក្នុងរង្វង់ 7% ហើយឆ្នាំ2011នេះច្បាស់ណាស់ថាដោយសារអត្រានៃភាពក្រីក្រធ្លាក់ចុះក្នុងរយៈក្នុងមួយឆ្នាំជាង 1% ដូច្នេះពេលនេះអត្រានៃភាពក្រីក្រប្រហែលជាស្ថិតនៅក្រោម 26% ហើយយើងកំពុងធ្វើការអង្កេតទៅលើបញ្ហានេះជាបន្តទៀតឆ្នាំ2012ជាឆ្នាំមួយដែលយើងទើបនឹងចូលមកដល់5ថ្ងៃតែគឺជាឆ្នាំដែលយើងត្រូវធ្វើកិច្ចការជាច្រើនក្នុងពេលតែមួយឆ្នាំនោះមាតុភូមិអង្គរដល់បវរនៃយើងបានប្រែប្រួលមុខមាត់ថ្មីឥតឈប់ឈរពីមួយអាណត្តិទៅមួយអាណត្តិក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខដឹកនាំដ៏ឆ្នើមនៃកម្ពុជាឆ្លងកាត់ពីដំណាក់កាលមួយទៅកាន់ដំណាក់កាលមួយសម្តេចតេជោនាយករដ្ឋមន្ត្រីបានបំពេញនៅបេសកកម្មជាប្រវត្តិសាស្ត្រធំធំជាច្រើនរាប់មិនអស់ក្នុងការបម្រើជាតិសាសនាព្រះមហាក្សត្រពិសេសបានខិតខំប្រឹងប្រែងយកអស់នូវកម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងការលះបង់នូវរាល់ការលំបាកគ្រប់បែបយ៉ាងក្នុងការដឹកនាំស្ដារនិងអភិវឌ្ឍប្រទេសជាតិឲ្យទទួលបាននូវសុខសន្តិភាពពេញលេញបរិបូរណ៍តាមរយៈការដាក់ចេញនូវនយោបាយឈ្នះឈ្នះក្នុងការលុបបំបាត់នូវអង្គការចាត់តាំងនយោបាយនិងយោធារបស់របបកម្ពុជាប្រជាធិបតេយ្យដែលនោះគឺជាការរួមចំណែកក្នុងតម្លៃមិនអាចកាត់ថ្លៃបានរបស់ប្រជាជាតិកម្ពុជាក្នុងការជំរុញកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជាជាការពិតណាស់ថាក្នុងគោលនយោបាយជាអតិភិបរបស់រាជរដ្ឋាភិបាលសម្តេចតេជោនាយករដ្ឋមន្ត្រីបានខិតខំពុះពារនៅរាល់ឧបសគ្គនិងការលំបាកគ្រប់បែបយ៉ាងក្នុងការការពារការស្ដារនិងកសាងសេដ្ឋកិច្ចដ៏ខ្ទេចខ្ទាំរបស់ប្រទេសកម្ពុជាដែលបានសល់ទុកពីសង្គ្រាមនិងរបបប្រល័យពូជសាសន៍ពិសេសជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាមានការរីកចម្រើនយ៉ាងឆាប់រហ័សតាមរយៈការដាក់ចេញនូវគោលនយោបាយជាតិមួយដ៏ត្រឹមត្រូវនិងការកែតម្រង់ដ៏ស៊ីជម្រៅពិសេសជាមួយនឹងទេពកោសល្យនៃការដឹកនាំដ៏ឆ្លៀសវៃនិងប៉ិនប្រសប់តាមរយៈសិល្បៈនៃការគៀងគររកប្រភពថវិកានិងហិរញ្ញវត្ថុពីបណ្ដាប្រទេសជាមិត្តនានានៅលើពិភពលោកពីដៃគូអភិវឌ្ឍរបស់កម្ពុជានិងពីផ្នែកឯកជនក្នុងការកសាងសេដ្ឋកិច្ចកម្ពុជាដ៏រឹងមាំឈរយ៉ាងខ្ពស់ត្រដែតក្នុងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់និងពិភពលោកជាមួយនឹងមោទនភាពដែលសម្រេចបានក្នុងរយៈពេលជាង34ឆ្នាំកន្លងមកនេះអ្វីដែលជាកំណត់ត្រាក្នុងប្រវត្តិសាស្ត្ររបស់ប្រជាជាតិកម្ពុជាដែលពុំធ្លាប់មានថ្នាក់ដឹកនាំណាដឹកនាំអនុវត្តប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់បំផុតនោះគឺកាលពីឆ្នាំ2012កន្លងទៅនេះរាជរដ្ឋាភិបាលបានអនុវត្តប្រកបដោយប្រសិទ្ធភាពនៅកំណែទម្រង់ទៅលើការលុបលុបនេសាទទឹកសាបនៅទូទាំងប្រទេសដើម្បីប្រគល់ជូនប្រជាពលរដ្ឋសម្រាប់ប្រកបរបរនេសាទជាលក្ខណៈគ្រួសារនិងដើម្បីអភិរក្សជលផល
ទន្ទឹមនេះរាជរដ្ឋាភិបាលក៏បានផ្អាកក្នុងការផ្ដល់ដីសម្បត្តិថ្មីថ្មីបន្ថែមទៀតដល់វិស័យឯកជនព្រមទាំងបានបន្តអនុវត្តប្រកបដោយប្រសិទ្ធភាពនៅគោលនយោបាយចាស់សកម្មភាពថ្មីលើវិស័យដីធ្លីដើម្បីវាស់វែងនិងផ្ដល់កម្មសិទ្ធិដីលំនៅឋាននិងដីស្រែចម្ការជូនប្រជាជនដែលនឹងទទួលបាននូវឧត្តមប្រយោជន៍ដ៏ខ្ពង់ខ្ពស់ពិសេសមានលំនឹងក្នុងជីវភាពរស់នៅដើម្បីចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការពន្លឿននៃកំណើនសេដ្ឋកិច្ចជាតិអ្វីដែលខ្ញុំកណាខ្ញុំពេញចិត្តជាងគេមួយឆាកជីវិតនេះនោះបានរួមចំណែកវៃព្រួររំលំរបស់ប៉ុលពតទី1ទី2បានរួមចំណែករួមសុខរួមទុក្ខជាមួយប្រជាពលរដ្ឋដើម្បីធ្វើឲ្យប្រទេសប្រជាជនរស់ឡើងវិញក្នុងស្ថានភាពចេញដំណើរពីបាតដៃទទេជាមួយសង្គ្រាមបំផ្លិចបំផ្លាញបន្តនឹងការហ៊ុំព័ទ្ធឯកោពីខាងក្រៅបន្តមកទៀតគឺការអនុវត្តនៅនយោបាយឈ្នះឈ្នះដាក់ចេញនិងដឹកនាំអនុវត្តនយោបាយឈ្នះឈ្នះដែលធ្វើឲ្យទឹកដីកម្ពុជាគឺពីប្រទេសមួយតំបន់ត្រួតត្រាច្រើនទៅជាតំបន់ប្រទេសមួយតំបន់ត្រួតត្រាមួយជោគជ័យដែលកម្ពុជាសម្រេចបានដ៏លំបាកបំផុតនោះនៅមិនទាន់គ្រប់គ្រាន់នោះទេពលគឺនៅបន្សល់ទុកនៅកិច្ចការជាច្រើនរាប់មិនអស់ដែលយើងទាំងអស់គ្នាបន្តសហការជំនះដោះស្រាយលើបញ្ហាប្រឈមដែលនៅសេសសល់ក្នុងសង្គមតួយ៉ាងដូចជាភាពអសកម្មក្នុងសង្គមការប្រយុទ្ធប្រឆាំងទៅនឹងអំពើពុករលួយការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋនិងការរកយុត្តិធម៌ជូនជនរងគ្រោះនៃរបបប្រល័យពូជសាសន៍ដែលជាបំណងប្រាថ្នារបស់ប្រជាជនកម្ពុជានិងសហគមន៍អន្តរជាតិពួកខ្ញុំដែលឃើញលោកសពថ្ងៃការកសាងរបស់លោកថាមានការប្រសិទ្ធអដងអដំណាស់បាទក្នុងការកសាងរវាងសាមទឹកតាមកន្លងមកនេះខ្ញុំឃើញប្រសិទ្ធផលឃើញតារីកស្គូស្គីពេញដល់ប្រទេសកម្ពុជាមែនបាទមានការកសាងសាលាហើយចំណាត់វត្តកសាងវត្តបាទរាផ្លូវថ្នល់បាទស្ពាននេះជាដើមបាទនឹងជាលទ្ធសមិទ្ធផលមួយដ៏ល្អសម្រាប់ប្រទេសកម្ពុជាបាទប្រើប្រាស់ក្នុងប្រទេសកម្ពុជាយើងបាទបានល្អប្រសើរណាបាទខ្ញុំមានការចាប់អារម្មណ៍នឹងត្រេកអរជាពលិកចំពោះសម្ដេចនាយកដែលបានជួយមកកសាងពហិរខ្ញុំយល់ថាបើនៅកម្លាំងប្រជាជនរាប់ឆ្នាំមិនទាន់បានកើតពហិរនេះទេបងអូននេះបាទអញ្ចឹងបានសម្ដេចលោកជួយកើតតែរយៈជាងមួយឆ្នាំទេអាចកើតពហិរបានបាទអញ្ចឹងខ្ញុំថ្លែងអំណរគុណដល់ជ្រៀងជ្រៅចំពោះសម្ដេចដែលជួហ៊ុនសែននិងលោកជំទាវហើយជាពិសេសនោះគឺគណៈបកប្រជាជនតែម្ដងបាទហើយគ្មានខ្ញុំយល់ថាគ្មានគណៈបកណាផ្សេងដែលមកជួយប្រជាជនទេគ្មានទេបាទហើយខ្ញុំជានៅក្នុងសមាជិកគណៈបកប្រជាជនមួយរូបដែរអញ្ចឹងខ្ញុំត្រេកអរណាស់ខ្ញុំតែងនឹងនិយាយជាមួយអ្នកមុខអ្នកការដែលគាត់មកឈោជើងនេះជារឿយរឿយខ្ញុំថាបរិហេនេះមកធ្វើដោយកម្លាំងប្រជាជនគឺស្លាប់ខ្ញុំមកតទៀតគឺអត់ទាន់បានបាទអត់ទាន់បានទេអញ្ចឹងកម្លាំងសម្ដេចគឺកើតតែមួយឆ្នាំជាងគឺបានកើតពហិរឡើងវិញបាទថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចហ៊ុនសែននិងលោកជំទាវហើយនឹងក៏សូមប្រសិទ្ធពរជ័យសេរីបវរវិបុលសុខដល់សម្ដេចឲ្យសម្ដេចជានាវាមួយដ៏ធំដឹកនាំប្រជាជនកម្ពុជានឹងឆ្ពោះទៅកាន់ប្រទេសដែលអភិវឌ្ឍនឹងកាន់តែឈានឡើងបាទក្នុងការកសាងនៅសមិទ្ធផលនានារបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនតាមទស្សនៈរបស់អាត្មាភាពមើលទៅការវិវត្តជឿនលឿនច្រើនសំបីតែផ្លូវខ្នល់ទីជនបទនិងទីក្រុងឥឡូវវាមានការគៀកគ្នាពីព្រោះផ្លូវស្អាតហើយនឹងតាមហេដ្ឋារចនាសម្ព័ន្ធផ្សេងៗដូចជាស្ពានថ្នល់សាលារៀននិងវត្តអារាម
មានការរីកចម្រើនជាបន្តបន្ទាប់ដោយសារសម្ដេចដោយសារការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអញ្ចឹងតាមទស្សនៈរបស់អាត្មាថាសម្ដេចពិតជាអ្នកមានចិត្តពិតជាវីរៈបុត្រមួយរបស់ខ្មែរដែលមានសមត្ថភាពដ៏អស្ចារ្យអាចដឹកនាំប្រទេសកម្ពុជាយើងឲ្យរីកចម្រើនជាងនឹងតលំដាប់ទៅមុខទៀតហើយអាត្មាភាពនេះតាំងនាមចៅអធិការវត្តវេលោវណ្ណារាមហើយវត្តកំពង់អស័យព្រមទាំងគណៈកម្មការនៃអាចារ្យនិងពុទ្ធបរិស័ទជិតឆ្ងាយនឹងសូមជូនពរសិរីសួស្តីជ័យមង្គលដល់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងលោកជំទាវគតិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនឈៀងចូលអាយុ62ចូលនឹង63សូមឲ្យសម្តេចជួបតែពុទ្ធពរទាំង4ប្រការគឺអាយុក៏សូមឲ្យសម្តេចមានអាយុយឺនយូរជាងរយព្រះវស្សាដើម្បីដឹកនាំប្រទេសកម្ពុជាឲ្យមានការរីកចម្រើនទៅវណ្ណៈក៏សូមមានពណ៌សម្បុរកាយរូបឆោមលោមពណ៌ស្រស់ល្អសុខៈក៏សូមឲ្យសុខកាយសบายចិត្តពលៈក៏សូមមានកម្លាំងកាយក្នុងការដឹកនាំនៅប្រទេសប្រជាធិបតេយ្យកម្ពុជាតរៀងទៅទៀតបើតាមគំនិតរបស់អាត្មាតែងតែស្ញោចសរសើរអំពីការដឹកនាំរបស់សម្តេចដែលខិតខំកសាងនៅហេដ្ឋារចនាសម្ព័ន្ធជាពិសេសប្រទេសកម្ពុជាឲ្យមានភាពរីកចម្រើនបាទហើយបើតាមអនុសាសន៍របស់សម្តេចនៅក្នុងអាណត្តិបន្តទៅទៀតនេះអាត្មាគិតថានឹងផ្ដល់នៅកម្លាំងចិត្តដល់សម្តេចជាបន្តជារៀងរហូតតរៀងទៅបាទជាទីបញ្ចប់អាត្មាសូមថ្លែងអំណរគុណហើយប្រសិទ្ធិពរជ័យប្រកបឲ្យជូនពរឲ្យសម្តេចបានប្រកបតែនឹងពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈនិងមានជ័យជំនះនៅឈ្នះអស់មេសត្រូវបំពេញភារកិច្ចគ្រប់គ្រងប្រទេសជាតិបន្តឲ្យបានសម្រេចជោគជ័យតាមគោលបំណងរបស់សម្តេចយើងដឹងដល់អ្នកគ្នាហើយលោកបានរំដោះពួកយើងឲ្យផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតផុតពីរំដោះមកគឺយើងនៅក្នុងមួយខាងគឺយើងការពារកុំឲ្យមានការវិលត្រឡប់របស់ប៉ុលពតមួយខាងទៀតគឺយើងត្រូវធ្វើម៉េចដើម្បីឲ្យមានការអភិវឌ្ឍជាបណ្ដាតាំងពី0ដែលចំនួននោះនៅសកលវិទ្យាល័យភូមិមិនខ្ញុំគឺជាក់ស្ដែងគឺ0តែម្ដងដំណើរការនេះចម្រើននេះគឺជាបំផុតពីការគ្រប់គ្រងនិងការដឹកនាំដ៏វិងវៃរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកបានចាប់ផ្ដើមរុញសាលារៀនឲ្យទៅដល់ប្រជាជនឲ្យហេដ្ឋារចនាសម្ព័ន្ធដែលលោកតែងតែមានប្រសាសន៍ថាគោលការណ៍របស់លោកគឺទឹកផ្លូវភ្លើងនិងធនធានមនុស្សផ្លូវនេះក៏ជាកត្តាសំខាន់ដែរដែលធ្វើឲ្យនិស្សិតអាចមកសិក្សានៅរាជធានីភ្នំពេញបានបើសិនជាគ្មានផ្លូវនេះទេយើងជឿថានិស្សិតរបស់យើងដែលនៅតាមខេត្តដាច់ស្រយាលមិនអាចមកដល់រាជធានីភ្នំពេញនេះទេហើយលើនេះផងដែរបញ្ហា gender គឺយើងឃើញកាលពីដើមនិស្សិតនៅឧត្តមសាលាតិចទេក៏ប៉ុន្តែតាំងពីសម្តេចលោកបានបង្កើតអន្តរវិសកដ្ឋានក៏ដោយលោកបានធ្វើផ្លូវជាទំនុកចិត្តដល់ពុកម្ដាយញាយទៅមកដើម្បីមើលកូនចៅស្រីស្រីរបស់គាត់នេះដូច្នេះហើយបានជាយើងឃើញឥឡូវនេះនារីប្រហែលជា 40% គាត់បានមកសិក្សានៅឧត្តមសិក្សាជាមួយនឹងបរិសផងដែរហើយទន្ទឹមនេះក៏យើងកុំភ្លេចពីរឿងបញ្ហាគុណភាពដែរដោយសារការដឹកនាំដ៏ឈឺវៃរបស់សម្ដេចគឺយើងតាមសកលវិទ្យាល័យក៏ដូចជានៅតាមវិទ្យាល័យយើងបានរៀបចំខ្លួនសម្រាប់សមរកម្មទៅក្នុងអាស៊ានតាមលក្ខណៈដោយយើងទី1នៅក្នុងឧត្តមសាលារបស់យើងគឺយើងបានសិក្សាភាសាអង់គ្លេសឬមួយក៏ភាសាបារាំងដែលជាភាសាអន្តរជាតិទន្ទឹមនេះក៏យើងបានរៀបចំឲ្យនិស្សិតរបស់យើងមានគុណភាពទៅតាមជំនាញដែលតម្រូវការទីផ្សារក៏ប៉ុន្តែយើងជឿថាយើងដំណើរក្រោយគេតែយើងបានដើរលឿនពេលជាង30ឆ្នាំនេះមកក្នុងវិស័យអប់រំគឺលោកដឹកនាំបានត្រឹមត្រូវល្អណាស់គឺលោកចង់ឲ្យបានធានាខាងគុណភាពហ៎ចាជាជាងបរិមាណដូច្នេះកន្លងមកលោកអប់រំបានល្អលើវិស័យអប់រំលោកដឹកនាំបានល្អចាលោកគិតគូរដល់គ្រប់និស្សិតទាំងអស់ដែលទោះបីមានក្រក៏ដោយក៏លោកគិតគូរដល់បងប្អូននិស្សិតណាទោះបីថានិស្សិតនៅក្រីក្រយ៉ាងណាក៏ដោយក៏លោកគិតគូរលើចិត្តទុកដាក់ចំពោះបងប្អូននិស្សិតយល់ថាការដឹកនាំរបស់សម្តេចតេជោមានការរីកចម្រើនខ្លាំងទៅលើគ្រប់ផ្នែកជាពិសេសវិស័យអប់រំចាតែ
ដែលធ្វើឲ្យយើងជំនាន់ក្រោយៗហ្នឹងមានឱកាសបានរៀនសិក្សាបានខ្ពស់ខ្ពស់ហ្នឹងនៅក្នុងឱកាសនៃការប្រារព្ធខួបអនុស្សាវរីយ៍គម្រប់ខួប62ឆ្នាំឈានចូល63ឆ្នាំនៅថ្ងៃទី4ខែមេសាឆ្នាំ2013របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនាមថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកទាំងអស់នៃអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជានៃក្រសួងព័ត៌មានយើងខ្ញុំទាំងអស់គ្នាសូមលើកហាត់បួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតាថែរក្សាក្នុងលោកពិសេសបារមីទេវតាថែរក្សាឆ្នាំម្សាញ់សូមតាមជួយបីបាច់ថែរក្សាការពារសម្តេចតេជោនាយករដ្ឋមន្ត្រីសូមសម្តេចមានសុខភាពល្អបរិបូរណ៍អាយុយឺនយូរកម្លាំងពលំមាំមួនដើម្បីបន្តស្ថិតនៅជាអ្នកដឹកនាំរាជរដ្ឋាភិបាលកម្ពុជាជាយូរអង្វែងតរៀងទៅហើយក៏ថាត់ក្នុងឱកាសដ៏មហានក្ខត្រិតនេះដែរយើងខ្ញុំទាំងអស់គ្នាក៏សូមលើកហាត់ប្រសិទ្ធពរជ័យបវរមហាប្រសើរជូនលោកជំទាវកិត្តិប្រិទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនបុត្រាបុត្រីចៅប្រុសចៅស្រីសូមមានសិរីសួស្តីជ័យមង្គលវិបុលសុខគ្រប់ក្រុមគ្រួសារដើម្បីផ្ដល់នូវកម្លាំងធម្មពលដ៏រឹងមាំនិងជាកម្លាំងលើកទឹកចិត្តដ៏ក្លៀវក្លាបំផុតជូនដល់សម្តេចតេជោនាយករដ្ឋមន្ត្រីក្នុងភារកិច្ចដ៏ឧត្តុង្គឧត្តមនៃការដឹកនាំជោគវាសនាអនាគតប្រទេសជាតិពិសេសព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែរីកចម្រើនលូតលាស់ខ្លាំងក្លាคล้ายជាអរិយប្រទេសប្រកបដោយកិត្យានុពលក្នុងការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសក្នុងតំបន់និងនៅលើពិភពលោកឯកសារក្រោមចំណងជើងថា34ឆ្នាំនៃការដឹកនាំប្រទេសកម្ពុជាឆ្ពោះទៅកាន់យុគសម័យថ្មីនៃសកលភាវូបនីយកម្មដ៏ទំនើបរបស់ពិភពលោកដែលលោកលោកស្រីទ្រុឌទេសកិជនបានតាមដានទស្សនៈអំពីនេះចាប់តាំងពីនេះថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គនាយកដ្ឋានទ្រុឌទូតកម្ពុជានៃក្រសួងព័ត៌មានសូមគោរពជូនពរសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននៅលោកជំទាវកិត្តិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនសូមទទួលបាននៅសុខភាពល្អបរិបូរណ៍ប្រាជ្ញាវៀងវៃអាយុយឺនយូរដើម្បីបំពេញបេសកកម្មជាប្រវត្តិសាស្ត្រដឹកនាំជាតិមាតុភូមិឆ្ពោះទៅកាន់វឌ្ឍនភាពលើគ្រប់វិស័យសូមអរគុណ